សុំបងឲ្យមិនក៏ដេកវិញ នេះបងប្អូននេះបាទដូចខ្ញុំនិយាយយ៉ាងថាយកធ្វើក្រែបានបងប្អូននេះព្រោះធំខ្លាំងមែនតើហើយតម្លៃធូរថ្លៃមែនតើប៉ុន្តែឥឡូវបាទមានម្ចាស់ណាបងប្អូននេះគាត់យកមកវាយដូរបងប្អូននេះបាទនេះបាទទេទាំងបងហ្មងគេទៅគេសោនគឺអញ្ចឹងបងប្អូននេះបាទហ្នឹងហើយឡាយប៉ាត់លក់ប៉ាត់បាទខ្មៅទៅខ្មៅក្រហមទៅក្រហមខៀវទៅខៀវបងប្អូននេះមិនមែនឡាយក៏ខ្មៅយកទៅចេញក្រហមទេបាទមិនមែនឡាយក៏ខៀវយកទៅចេញក៏ខ្មៅទេអត់ទេបងប្អូននេះមិនមែនគេសោនទេមកទឹកគឺមកទឹកថ្មីគឺថ្មីបងប្អូននេះគេហៅគេសោនណាបងប្អូននេះហើយអរគុណច្រើនមែនតើចំពោះការខបបងប្អូននេះចេញច្រើនមែនតើមកចេញរាល់ថ្ងៃតែម្ដងខាងគេពួកអត់ដឹងថាស្ងាត់មិនទេប៉ុន្តែខាងគេសោនបងប្អូននេះចេញរាល់ថ្ងៃបាទដោយសារអីបាទមិនមែនលេងផ្លូវក្នុងលេងផ្លូវអីទេអ្នកខ្លះថាលេងផ្លូវក្នុងផ្លូវអីអត់មានទេបាទហើយតែយើងលក់របស់ល្អបាទទី1របស់ល្អទី2គុណភាពបងប្អូននេះបាទទី3បងប្អូននេះទំនុកចិត្តទី4នោះគឺតម្លៃបងប្អូននេះឲ្យតែតម្លៃของទីផ្សារបាទទំនុកចិត្តគួរទៅទំនុកចិត្តទៅបែបម៉េចបងប្អូននេះពេលដែលបងប្អូនអស់នេះជាវទៅហើយគេហៅមួយទៀតគឺ after sale មានថាពេលដែលយើងលក់ហើយយើងថតភ្ញៀវបានល្អអីទៅគេតែងតែជួយជាវជួយទិញជួយអីបាទហ្នឹងហើយប្រាប់តតគ្នាហើយបងប្អូននេះអញ្ចឹងមិនខ្វះទេអ្នក support មិនខ្វះទេអ្នកជាវហើយចង់ជាវហើយជាវទៀតបងប្អូននេះបាទអញ្ចឹង in របស់យើងអាធំនេះបងប្អូននេះបាទហ្នឹងហើយលើកឡើងបាក់អស់ហើយធំខ្លាំងមែនតើបាទអញ្ចឹងមានម្ចាស់ណាបងប្អូននេះបាទហើយមួយទៀតគាត់យកមកវាយដូរនេះបាទចាំមកថាបងប្អូននេះ follow ម្នាក់មួយឲ្យទៅបានតាន់ចឹងទេតាន់ទេផងផ្លែផ្លែទៅបាត់ទៀតហើយបាទចេះសម្រាប់បងប្អូនចង់បានបាសទូទូនេះដែលគាត់ចង់យកមកវាយដូរបាទចង់បានបាសទូទូចល័តអីបាទអាច chat មកបានតម្លៃធូរធូរបាទអានេះបងប្អូននេះក្រោម50ទេដល់តាមអែមហ្នឹងបងប្អូនដូចថ្មីចឹងបាទនេះ97 98%បងប្អូននេះនៅស្អាតអែមខ្លាំងបងប្អូននេះបាទហ្នឹងហើយអញ្ចឹងមកអែមមកអែមតែម្ដងបងប្អូននេះបាទអញ្ចឹងបានថាបងប្អូននេះ follow ម្នាក់មួយឲ្យហើយទៅបាទចិត្តជុំនេះបងប្អូននេះមានច្រើនបងប្អូននេះបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានបាសបាទតម្លៃក្រោមទីផ្សារបាទតម្លៃធូរធូរអីគុណភាពល្អអីអាចមករក K Sound បានហើយសម្រាប់មួយទៀតសម្រាប់បងប្អូនដែលគាត់មានបាសចាស់ចាស់ឬក៏អំទីចាស់ចាស់ឬក៏បងបងមានបាសខូចខូចអីចង់វាយដូរវាយអីមកខាង K Sound យើងក៏វាយដូរបានដូចគ្នាបងប្អូននេះបាទអត់ទិញខាងបងប្អូនក៏វាយដូរបានដែរបងប្អូននេះបាទហ្នឹងហើយមកចាំបាច់ថាទិញខាងបងប្អូនមកវាយដូរបានទេអត់ទេគឺអត់ទិញខាងបងប្អូនក៏វាយដូរបានដូចគ្នាបាទហើយមួយទៀតសម្រាប់បងបងដែលគាត់មានបាសខូចខូចអីហ្នឹងវាយដូរមកវាយដូរយកមកធ្វើអីបាទគាត់តែតែសួរអញ្ចឹងណាបងអូនវាយដូរមកដើម្បីឲ្យជាងជាងគាត់ចូលថ្មីថ្មីនេះគាត់រៀនបងប្អូននេះកំពុងតែរៀនធ្វើអញ្ចឹងយើងឲ្យគាត់មិនយើងមិនអាចយកបាសថ្មីថ្មីយកឲ្យគាត់រៀនបានទេត្រូវបងប្អូននេះយើងយកបាសចាស់ចាស់ដល់វាយដូរបងពីបងប្អូនអរគ្នាហ្នឹងឲ្យគាត់រៀនធ្វើបងប្អូននេះហៅជា K Sound បងប្អូននេះអញ្ចឹងមិនយើងវាយដូរបានណាបាទអញ្ចឹង promotion ប្រយ័ត្នអស់ទៀតបងប្អូននេះស្ដាយក្រោយទៀតបាទហើយអានេះមានតែមួយគ្រាប់បាទប្រយ័ត្នអស់ទៀតចាំមើលវីដេអូក្រោយខ្ញុំនឹងចេញតេស្តសលេងឲ្យបងប្អូនអរគ្នាបាទតម្លៃក្រោម50ហ្នឹងតើសលេងបែបម៉េចបាទហើយអញ្ចឹងវីដេអូមានតែប៉ុណ្្នេះទេសម្រាប់ចែកជូនបងប្អូនអរគ្នាបាទសូមអរគុណសូមជម្រាបអរគុណច្រើនចំពោះការ support បងប្អូនចេញរាល់ថ្ងៃគឺព្រឹករហូតដល់ថ្ងៃនេះបងប្អូននេះអត់ទាន់បានបាយដាច់បាយបងប្អូនហើយអរគុណបាទអរគុណទឹកចិត្តបាទ support ខ្លាំងបងប្អូននេះ។